ឯកឧត្តមសួរយារាដងហែកឋិនចូលវត្តមរតកតេជោបុរីស្វារៈឯកឧត្តមសួរយារាអ្នកតំណាងរាជមណ្ឌលខេត្តព្រះវិហារកាលពីថ្ងៃទី19វិច្ឆិកាឆ្នាំ2015ម្សិលមិញត្រូវនៅថ្ងៃ9កើតខែអាសត់បានរួមដងហែអង្គឋិនទានចូលវត្តមរតកតេជោបុរីស្វារៈបានមានចាដែលស្ថិតនៅក្បែរប្រាសាទព្រះវិហារបាទតាមលោកអ៊ំចិន្តាអភិបាលរងខេត្តព្រះវិហារវត្តមរតកតេជោបុរីស្វារៈនេះត្រូវបានរៀបចំកសាងឡើងវិញនៅក្នុងឆ្នាំ1999ក្រោយពីមានការប៉ះទង្គិចគ្នាដោយអាវុធរវាងកងទ័ពកម្ពុជានិងថៃក្នុងចំណោមដែនដីក្បែរប្រាសាទព្រះវិហារទោះបីជាយ៉ាងណាក៏ដោយមកទល់នឹងព្រឹកនឹងបច្ចុប្បន្ននេះវត្តនេះបានកសាងរួចរាល់ប្រមាណ 90% ហើយដោយសង្ឃឹមថានៅក្នុងឆ្នាំ2016ខាងមុខវត្តនេះនឹងកសាងរួចរាល់ហើយនឹងមានការអញ្ជើញចូលរួមបញ្ចុះខណ្ឌសីមាពីសម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនសូមបញ្ជាក់ថានៅក្នុងអង្គកថាណទានដង្ហែទៅកាន់វត្តមរតកបុរីតេជោបុរីស្វារៈកាលពីម្សិលមិញចាកាលពីម្សិលមិញនេះប្រមូលបានថវិកាសរុបចំនួន 9,999 ដុល្លារសហរដ្ឋអាមេរិកផងដែរ